នាព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2020រដ្ឋបាលក្រុងបានរៀបចំវេទិកាផ្សព្វផ្សាយនូវគោលយុទ្ធសាស្ត្ររបស់ក្រុងបូសានអាណត្តិទី3ថ្នាក់ក្រោមវត្តមានលោកសម្ដ្រេចឯងប្រធានក្រុងបូសានក្រុងលោកចាំនាងអភិបាលក្រុងបូសានដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុងបូសានក្រុងក្រុងបូសានសង្កាត់ប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកមីភូមចៅសង្កាត់វៀកខមិននិងបងប្អូនប្រជាពលរដ្ឋថ្នាក់នៅសង្កាត់ចាំរ៉ាន់ផលក្រុងបូសានសរុបហាសម្ណែអង្គវេទិកានេះប្រព្រឹត្តទៅដូចយោងតាម 1. ច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌ 2. ច្បាប់ស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាស្រុកនិងក្រុមប្រឹក្សាខណ្ឌ 3. អនុក្រឹត្យលេខ216អនក្របកស្ដីពីតំណែងតំណាងការងាររបស់ក្រុមប្រឹក្សានិងគណៈអភិបាល លោកសម្ដ្រៃអេងប្រធានក្រមប្រសាក្រុងថ្លៃថារាជរដ្ឋាភិបាលបានណែនាំដល់រដ្ឋបាលថ្នាក់ក្រមជាតិតាមរយៈការចែងអនុក្រឹតសក្តីសម្ដ្រៃសក្តីណែនាំនិងសក្តីជួនដំណែងផ្សេងផ្សេងក្នុងកូនបំណងដើម្បីឲ្យក្រមប្រសានៃគណៈអភិបាលក្រុងស្រុកអនុវត្តតួនាទីភារកិច្ចបម្រើសេវាសាធរណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យបានតាន់ពេលវេលានិងស្របតាមសក្តីតម្រូវការរបស់ប្រជាពលរដ្ឋរាល់បញ្ហាប្រជាជំនាញនានារបស់ប្រជាពលរដ្ឋគឺក្រមប្រសាក្រុងទាំងអស់ត្រូវចាយរំលែកគ្នា តាមសង្កាត់និងសហគមន៍ជាមួយក្រមការងារភូមិដើម្បីធ្វើដំណើរស្រ័យរាល់កិច្ចការទាំងអស់ឲ្យបានសមស្របទៅតាមផ្លូវច្បាប់លោកបានថ្លែងបន្តទៀតថាបញ្ហាដែលតែងតែកើតមានឡើងជាបន្តបបន្ទាប់នៅក្នុងមរដ្ឋឋាន ដោយនេះហើយស្របតាមអនុក្រឹត្យលេខ216គឺក្រមប្រកាសត្រូវធ្វើវេទិកាសាធរណៈរបស់ខ្លួនជារៀងរាល់ឆ្នាំនៅអំឡុងខែមិถุนាដែលវេទិកានេះបានផ្ដល់ឱកាសឲ្យប្រជាបរតបានបច្ចេកមតិយោបល់សំណូមពរនឹងបញ្ហាប្រជាជំនាញនានាដែលមាននៅក្នុងមូលដ្ឋានជួនដល់អង្គវិធីដើម្បីធ្វើការដោះស្រាយបន្ទាប់មកលោកច័ន្ទនាងអភិបាលក្រុងពោធិ៍សាត់ ក៏បានអារបៃការសង្ខេបស្ដីពីសមិទ្ធផលដែលសម្រេចបាននិងបញ្ហាប្រឈមនានាការអនុវត្តគណៈកម្មាធិការវិនិយោគ3ឆ្នាំរំកិលថាវិការចំណូលក្នុងចំណាយឆ្នាំ2019-2020របស់រដ្ឋាភិបាលក្រុងជួនដល់អង្គពិធីដើមមូលបានជ្រាប ក្នុងឱកាសនោះដែរតំណាងប្រជាពលរដ្ឋលោកមីភូមិនិងជាតសង្កាត់ក៏បានលើកសំណួរនិងសំណូមពរសរុបមាន7សំណួរគឺផ្ទាល់មាត់ទាំងអស់អ្វីដែលប្រជាពលរដ្ឋបានលើកឡើងមាននៅក្នុងមូលដ្ឋានដូចជាបញ្ហាកសិនីដីធ្លីផ្លូវលូនិងប្រឡាយនៅរលសំណួរនិងសំណូមពរត្រូវបានវិខមិននិងលោកអភិបាលក្រុងបកស្រ াই បំភ្លឺទទួលបានលទ្ធផលល្អប្រសើរប៉ុន្តែនៅរលបញ្ហាមួយចំនួនដែលมันអាចដោះស្រាយបានក្រុមការងារយើងនឹងត្រូវដាក់ជូនទៅអាយ៉ាដំកណៈអភិបាលក្រុង ដើម្បីធ្វើការដោះស្រាយបន្ត